ឡូវលោកស្រីនៅកញ្ញាជាទីគោរពចាក់ឃុំខ្លួនមេភូមិអូកាច់នៅក្នុងឃុំបឹងបេងនៅក្នុងស្រុកម៉ាឡៃដែលជំពាក់លុយមិនសងនិងលាក់ទុកអាវុធខុសច្បាប់កម្លាំងនគរបាលខេត្តនិងមូលដ្ឋាននៅខេត្តបន្ទាយមានជ័យចាប់ខ្លួនមេភូមិអូកាច់ឃុំបឹងបេងស្រុកម៉ាឡៃនៅក្នុងបាត់ល្មើសករណីជំពាក់មិនសងក៏សាងសំណុំរឿងបញ្ជូនទៅកាន់តុលាការនៅថ្ងៃទី22ខែមិថុនាឆ្នាំ2017អដាមសេរីតូអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងនៅថ្ងៃទី22ខែមិថុនាថាជនសង្ស័យដែលមានឈ្មោះសុំយ៉ុងភេប្រុសអាយុ54ឆ្នាំគឺជាមេភូមិអូកាច់ឃុំបឹងបេងលោកបានបន្តថាពលរដ្ឋចំនួន10នាក់បានប្តឹងថាឈ្មោះនេះបានជំពាក់ប្រាក់ខ្ចីសហគមន៍ឃុំនិងធនាគារប្រាស្រាក់មិនបានព្រមជួយសងពលរដ្ឋនោះទេហេតុនេះពលរដ្ឋបានប្តឹងហើយលោកបានបញ្ជូនកម្លាំងជំនាញនគរបាលព្រំប្រទានកម្រិតធ្ងន់កម្លាំងនគរបាលស្រុកម៉ាឡៃនិងនគរបាលប៉ុស្តិ៍រដ្ឋបាលព្រមទាំងកិច្ចសហការសម្របសម្រួលពីអัยការអមសាលាដំបងខេត្តកាលពីថ្ងៃទី21នោះបានចុះទៅខកខ្លួនជននេះនិងរឹបអូសបានអាវុធ AK 47មួយដើម CKC មួយដើមគ្រាប់ចំនួន37គ្រាប់តបមកតាមការស្រាវជ្រាវឈានទៅដល់ការដកអាវុធ AK មួយដើមដែលលាក់ទុកនៅក្នុងផ្ទះរបស់ឈ្មោះឡៃភេប្រុសនៅក្នុងភូមិនោះផងដែរក៏បានដកហូតគ្រាប់ចំនួន5គ្រាប់ផងដែរអដាមសេរីតូអាត់ខែបន្តថាយោងទៅតាមបណ្ដឹងរបស់ប្រជាពលរដ្ឋនិងចម្លើយបំភ្លឺរបស់មេភូមិរូបនេះគឺថាគេពិតជាបានចម្ពាក់ប្រាក់មិនសងរំលោភទៅលើសក្តីទុកចិត្តនិងលាក់ទុកនៅអាវុធខុសច្បាប់នោះមែន